អូបាទចុកណាស់បងបាទក្រោយពីចុកងឹបអូនវាយផាន់ក្រុនរាប់វិញអូយយមកមកចេះផាន់ក្រុនងឹបទាំងត្រាប់ទ្រោះបាទអត់នឹងទេឈរមិននឹងទេមកអាញាក្រាប់ផងរាប់បាទរាប់រាប់ផាន់ផាន់ក្រុនជាក់ថ្មិញបាទក្រោយពីបាទរាប់ឲ្យដូចដូចទៅមកទៅមកញាក់សាច់តែម្ដងបងប្អូនបាទគូនេះរន្ធត់ផងភ័យផងអផងមកហើយក៏បាទពយាពេលយូរដែរបាទកន្លែងមួយជើងចុកហ្នឹងបាទអញ្ចឹងតែស្នោរបស់គ្នាបាទរវាងផាន់ក្រុនជាមួយនឹងក្លាករងបាទរងនេះតាមប្រវត្តិគេបាទប្រកាសគឺមិនដែរចាញ់នៅខ្មែរបាទឈ្នះក្លាករខ្មែរយើង2ដងហើយបាទចាំមើលលើកនេះទៅយ៉ាងណាបាទជួបជាមួយផាន់ក្រុនបាទមកគូខៀវបាទក្លាកររងហើយមកគូកំហុងគឺផាន់ក្រុនបាទការប្រកួតនេះធ្វើនៅទឹកដី CNC ថ្ងៃទី15ខែមិថុនាឆ្នាំ2024រីករាយទស្សនាទៅគ្នាបាទជួយសៀមម្នាក់មួយផងបាទឃើញថាល្អអរគុណyou
មុខបលមកមកយ៉ាយ៉ាទួអូវាមកមកក្រន់មកយ៉ាបាយយ៉ាបងមកអូក្លាក់រងនេះអត់ដៃចាញ់ទេបាទប្រព័ន្ធគាត់ដូចដូចជាមិនដៃចាញ់ទេបងប្អូនណាចាំថាប្រព័ន្ធគាត់យ៉ាងណាបាទបាយនៅស្រុកខ្មែរអរជាពិណា